ដែលរស់នៅមានម៉ាក់មានប៉ាដូចគេក៏ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាខ្វះភាពកក់ក្ដៅដោយសារតែពេលខ្លះខ្ញុំអត់សូវមានប៉ានៅចិត្តini zaman TikTok lagi-lagi TikTok tua muda alay-alay narsis di TikTok ini zaman TikTok semuanya 하나 둘 셋
bisa wiggle. មានសោះស្អាយណាតើតើមកការងារទេឆ្លើយសំណួរខ្ញុំម៉ៅហេតុអីក៏នៅជារឿងរបស់ខ្ញុំហេតុអីក៏មិនតមានអ្នកក៏មកហើអ្នកក៏មកគឺហាមេត្តាឲ្យអូនសុសិនតើមានការអ្វីចុះតើមានការអ្វីទៅប្រទះម្ដងទឹកនឹកបងថ្ងៃនឹកបងយប់នឹកបងនឹកមកគ្រប់ពេលលាស្រមៃឃើញតែស្រងងងៀជាប់ដួងចិត្តអូคุณตามคู่ดึงจะหอบไป